ច្បាប់សូមគ្រប់ជំរាបសួរចំពោះប្រិយមិត្តពុកម៉ាយបងប្អូនលោកយាយលោកតាទាំងអស់ដែលតាមតាមតាមនិយមតាមតាមនៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបានបានលើកយកនៅអត្តបណ្ឌព័ត៌មានមួយទៀតឲ្យដែលមានចំណងជើងថាជំងឺ COVID-19 បំលែងថ្មីមួយចំនួនមិនទាន់ដឹងប្រភពច្បាស់លាស់មកពីណាដូច្នេះកុំច្រឡាត់ទៅតំបន់ផ្សេងផ្សេងបាទ បាទបន្ទាប់ពីរកឃើញអ្នកឆ្លងជំងឺ Covid-19 បំលែងថ្មី Delta បាទអ្នកណែនាំពាក្យក្រសួងសុខាភិបាលបានបញ្ជាក់ថាជំងឺ Covid-19 បំលែងថ្មីនេះមួយចំនួនមិនទាន់ដល់ប្រភពច្បាស់លាស់ថាមកពីខាងណានោះទេបាទលោកចន្ទាវជាបណ្ឌិតអវណ្ឌីនរដ្ឋលេខាធិការក្រសួងសុខាភិបាលនឹងជាអ្នកណែនាំពាក្យក្រសួង ន का ឹងជ म... ាប <ooh kötü> <ims europé> जा ្រធ <fresh> ានបាទគណៈកម្មការចំពោះកិច្ចចាក់បាក់សាំង Covid-19 បានថ្លែងថាបច្ចុប្បន្នអ្នកឆ្លងវីរុស Covid-19 បំលែងថ្មី Delta ចំនួនបាទមួយចំនួនមិនដឹងប្រភពបាទថាឆ្លងមកពីខាងណាទេបាទប្រសថា Delta មានភាពចម្លងលឿនបាទដូចនេះបកគលគ្រប់រូបកុំចល័តទៅតំបន់ផ្សេងបាទ មលោកជំទាវក៏បានលើកឡើងនៅក្នុងឱកាសនំយកថាវិការសម្ដេចលេជោប្រកលជូនដល់លោកតាអាយុ102ឆ្នាំស្ម័គ្រចិត្តចាក់វ៉ាក់សាំងបងការជំងឺ Covid-19 នៅក្រុងកម្ពតខេត្តកម្ពតកាលពីថ្ងៃទី2ខែសីហាឆ្នាំ2021បានដូចនឹងថារយៈពេល5ខែកម្ពុជារកឃើញ virus Covid-19 បំលែងថ្មី Delta មួយចំនួន 223នាក់ក្នុងនោះស្ត្រី107នាក់បាទលោកជំទាវបានលើកឡើងថានៅលើពិភពលោកបាទមានការប្រួយបរំខ្លាំងចំពោះប្រភេទដេ ल्टा បាទដោយសារតែស្ថានភាពរបស់វាមានភាពឆ្លងលឿនបាទបច្ចុប្បន្ននៅកម្ពុជាប្រភេទដេ ल्टा ឆ្លងក្នុងសហគមន៍ជាដុំចម្ដុំដូចនេះទេ ប <mí> ្រជ <sh> like ាពលរដ្ឋគ្រប់រូបបាទត្រូវតែមានការប្រុងប្រយ័ត្នជាប់ជានិច្ចហើយអនុវត្តវិធានការរបស់រដ្ឋាភិបាលនិងក្រសួងសុខាភិបាលបាទលោកជំទាវវិជិត្របណ្ឌិតគូបញ្ជាថាការរកឃើញនៃបកគលបាទដែលមានផ្ទុកនូវវីរុសប្រភេទដេលតានេះនៅរាជធានីភ្នំពេញគឺមានអ្នកបាទមានអ្នកឆ្លង នឹងមានអ្នកមកពីក្រៅប្រទេសបាទតាមជើងហោះហើរប៉ុន្តែក៏មានបងប្អូនប្រជាពលរដ្ឋយើងបាទដែលគាត់ឆ្លងហើយអាចដល់ថាគាត់ឆ្លងពីណាបាទកន្លែងណាដែលជាចំណុចសំខាន់បាទប្រសិនបាទដឹងច្បាស់គាត់បាទឆ្លងមកពីកន្លែងណាគឺយើងទៅចាត់ចែងបាទវិធានការទៅរករកឲ្យបានលឿនបាទហើយនឹងអ្នកបាទរក អ្នកវិជំនាញបាទយកមកធ្វើការព្យាបាលអញ្ចឹងយើងមានការឃុំក្រងបាទបានត្រឹមត្រូវបាទក៏ប៉ុន្តែនៅពេលនេះបាទនៅពេលដែលយើងអត់ដឹងបាទថាគាត់ឆ្លងមកពីណានេះគឺជាបញ្ហាមួយដែលជាសញ្ញាមួយបញ្ជាក់ថាយើងទាំងអស់គ្នាត្រូវតែប្រុងប្រយ័ត្នបាទដោយសារតែសញ្ញាបញ្ជាក់ថាវីរុសដេតានេះបានចរាចរទៅហើយ បាទតាចរាចរណ៍នៅកន្លែងណាយើងអត់ដឹងតាមបកគលដែលចល័តបាទបាទជាមួយគ្នានោះដែរលោកជំទាវបាននំពាកបាទក្រើនរំលឹកដល់ប្រជាពលរដ្ឋគ្រប់រូបបកកុំឲ្យចល័តពីតំបន់មួយទៅតំបន់មួយទៀតក្នុងដំណាក់កាល Covid-19 ដើម្បីប្រយុទ្ធប្រឆាំងនិងទប់ស្កាត់ជំងឺ Covid-19 នៅកម្ពុជាបាទ បានអញ្ចឹងឡោកជំទាវអាវ៉ាន់ឌីនបាទគាត់មានប្រសាសន៍ហើយថាអឺយើងអាចដឹងប្រភពច្បាស់លាស់ថាមកពីណាបាទឆ្លងមកពីតំបន់ណាទេបាទអញ្ចឹងយើងគូតប្រងប្រជាទាំងអស់គ្នាបាទយកល្អគឺកុំច្រឡាត់ពីកន្លែងមួយទៅកន្លែងមួយបាទក្នុងរយៈពេលនេះគឺมันល្អទេបាទយើងត្រូវតប្រងប្រជាទាំងអស់គ្នាបាទដើម្បីសុខសវត្ថិភាពរៀងរៀងខ្លួនបាទ បាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ាយបងប្អូនលោកយាយលោកតាទាំងអស់បាទគាត់សូមជួយចុច Like Share ចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា